លោកតាធ្លាប់ម៉ៅជាងធ្វើផ្ទះបានតែពាក់កណ្ដាលរត់ចោលការងារទេជួបអស់ហើយអញ្ចឹងអញ្ចឹងណាយើងអត់ការពារបានទេទី1យើងជួលជាងធ្វើផ្ទះយើងតាមដានជាងហើយយើងអត់ឲ្យលុយលើសទេបើជាងណាចេះតែទេលុយលើសគឺអត់ឲ្យលុយលើសមិនសុខចិត្តដាក់ជាងថ្មីមិនសុខចិត្តដាក់ជាងថ្មីណាហើយបើនៅក្នុងស្រុកក្នុងភូមិហ្នឹងជាងវាកាងសុខចិត្តថែមលុយកាងលើជាងវិញឧទាហរណ៍ជាងហ្នឹងវាជើងអ្នកលេងរកវរៈព្រំដែនឬក៏អធិការ PM ឬក៏ប៉ូលីសនៅក្នុងស្រុកហ្នឹងយកមកកាងលើយើងវិញរស់នៅក្នុងស្រុកដែលវាមានអាជើងកាងហ្នឹងណាយើងមើលវាទី1យើងកុំជួលជាងកាងទី2យើងជួលជាងឲ្យលុយប្រចាំថ្ងៃនៅក្នុងមួយថ្ងៃមួយថ្ងៃយើងទៅសួរថាធ្វើអីខ្លះហើយជាពិសេសតម្លើងកាមេរ៉ាបើតម្លើង Wi-Fi មិនបានទេតម្លើងកាមេរ៉ាថតចោលមួយថ្ងៃទៅមើលជាង2ដងព្រឹកល្ងាច download រូបនឹងទុកនិយាយគ្នាស្រេចថាធ្វើការធ្វើការលុយកាក់ខ្ញុំបង់ឲ្យច្រើនជាងគេបន្តិចតែការងារត្រូវនេះហើយបើខុសកិច្ចសន្យាខ្ញុំត្រូវឈប់ឲ្យធ្វើបន្ទាប់មកទៀតបើជាងហ្នឹងឬសូរសំឡេងយ៉ាងកាងត្រូវរកកាងមួយឲ្យធំជាងអាជាងហ្នឹងកុំឲ្យវាភ័យខ្លាចបានគ្មានអីឈ្នះកាងទល់កាងទេណាអ្នកខ្លះអូយខំប្រឹងយកបាយយកទឹកទៅបញ្ចុកជាងខ្លាចជាងវាធ្វើអំពើបើសិនណាបើសិនជាខ្លាចជាងណាបើសិនជាខ្លាចជាងបើសិនជាខ្លាចជាងអញ្ចឹងទិញទិញផ្ទះធ្វើស្រាប់កុំបាច់ជួលជាងនាំអស់ជាងញ៉ៃញ៉ៃមកញ៉ៃញ៉ៃមកបំផ្លាញខ្ញុំហ្នឹងខ្ញុំដេញតាមកោះកៃឥឡូវហ្នឹងខ្ញុំអត់មានញ៉ៃញ៉ៃណាជំនឿខ្លាចជាងដាក់អំពើនេះណាធ្វើឲ្យអាជាងនឹងបានចិត្តខ្ញុំមានលោកគ្រូម្នាក់គាត់ទៅសង់គាត់ជាងវាសន្យាគាត់ដល់ពេលវាប្រក់ក្បឿងវាបាក់វាបាក់ធ្លាក់មកមិនតាន់ចូលនៅផងកុំអីបែកក្បាលលោកដល់ពេលទៅទៀមទេឲ្យវាជួសជុលវាគម្រាមលោកវាអាងលោកទៅពីអាមេរិកវាគម្រាមខ្ញុំតេឡេហ្វូនហៅពួកម៉ាក់ខ្ញុំខ្ញុំថាអញថែមលុយហើយទៅដេញគក់អាជាងនឹងម្ដងមើលមានអីអូកមកញ័រឲ្យជួសជុលកត់ឲ្យហើយស្រេចប្រាប់ថាឲ្យតែកត់នឹងមានបញ្ហាអីអញទៅរកឯងបានលោកគ្រូនឹងបានកត់នៅនឹងជាងថ្ងៃក្រោយខ្ញុំប្រាប់ថាធ្វើផ្ទះធ្វើសបែងដាក់ជាងយួនឈប់ជួលអាជាងកាងហ្នឹងបើមិនចឹងទេជាងស៊ីម៉ងយកកម្មជាក្រោមធ្វើកុំឯងបកែកាងឯងបកែកាងទេអត់យកឯងក្រោយមកទៀតខ្ញុំប៉ះអារឿងមួយទៀតគូរូបព្រះបុត្រអាពុទ្ធប្រវត្តិដាក់លើកណាត់គេគូគំនូហ្នឹងខ្ញុំជួបគ្រូសាលារចនាខ្ញុំមិនបញ្ចេញឈ្មោះទេអាប៉ែកហ្នឹងងាប់ហើយខ្ញុំថាលោកគ្រូជួយគូឲ្យខ្ញុំឲ្យបានត្រឹមត្រូវបាទបាទខ្ញុំនឹងគូឲ្យបងលោកគ្រូជួយគូឲ្យខ្ញុំឲ្យបានត្រឹមត្រូវខ្ញុំថែមលុយឲ្យលោកគ្រូសុំឲ្យទឹកដៃតែមួយបាទខ្ញុំតានាខ្ញុំសាលារចនាខ្ញុំគូទឹកដៃបបុតគូយឺតឲ្យខ្ញុំឲ្យផ្ញើមកដល់អាមេរិក4ទឹកដៃខ្ញុំតាក់ទងទៅស្រុកខ្មែរវិញថាយើងសន្យាគ្នាថាខ្ញុំថែមលុយតែសុំគូទឹកដៃជាងតែមួយបងខ្ញុំណាគ្រូសាលារចនាណាតាសន្យាអីធ្វើហ្នឹងខ្ញុំថាបងទឹកដៃ4រូបហ្នឹងបើបងឯងចេះគ្រូគូប្របុតមិនកុំគូខ្លួនឯងបើដឹងថានឹងទឹកដៃ4ខ្ញុំថាកូនមិនចុយម្រាយក្បាលឯងបែបត្រូវការការព្យាបាលអញអត់ចេះគូមែនប៉ុន្តែអញដឹងទឹកដៃឯងព្រះណាមួយក្បាលស្រួចមួយក្បាលទៀលមួយក្បាលវាចចំោះកពិតវាមិនដែលមានម៉ែអាណាគ្រូអ្នកជាងគំនូតែមួយគូព្រះខុសគ្នា4យ៉ាងទេឥឡូវអញចង់និយាយឯងឯងគូឲ្យអញវិញអញអត់សងលុយឯងទេឯងគូអញឲ្យបានក្នុងរយៈពេល3ខែឯងបញ្ជូនមកឲ្យអញអញឲ្យមនុស្សអញទៅត្រួតពិនិត្យមើលបើថាមិនត្រូវទេឯងសងលុយអញហើយហើយចាប់ពីថ្ងៃនេះទៅអញផ្សាយពីរឿងឯងរហូតឲ្យឯងរកទីផ្សារអត់បានពីព្រោះឯងជាមនុស្សទូរយសឯងខ្លះឯងអញនៅស្រុកខ្មែរអញនៅស្រុកអាមេរិកអញអញរកឯងឃើញឥឡូវនេះអញបញ្ជូនមនុស្សឲ្យទៅជួបឯងដើម្បីឯងស្គាល់ហើយគួរឲ្យអញឲ្យបានវិញមួយរៀលក៏អញអត់ថែមលុយដែរវាគូ3ខែកន្លះ បានមកវិញខ្ញុំបោះលុយ300ឲ្យវាថែមទៀតអាណិតវានៅឃើញវាចាស់ឆ្លើយណាឆ្លើយណាឆ្លើយអូយសន្យាអីត្រឹមត្រូវបើដល់ធ្វើធ្វើអត់ត្រឹមត្រូវខ្ញុំប្រាប់ខ្ញុំថារូបបបុតដែលឯងគួរអញណាកុំតែកាត់អាចមិនបានខ្លាចបាបទេកុំឲ្យអញកាត់បងប្អូនណាព្រះខ្លះមានសក់ស្រួចព្រះខ្លះមានសក់ទៀលព្រះខ្លះច្រមុះក៏វាទៀតមនុស្ស4នាក់គូបបុតមួយខ្សែមានវ័យថាអាកាចាស់នឹងវាអត់គូវាយកតលុយយើងវាអាងយើងនៅស្រុកអាមេរិកតលម៉ូហៅទៅហ្នឹងអាជាងផ្ទះមួយធ្វើកត់ហ្នឹងក៏អញ្ចឹងណាអូយខ្ញុំជួបអស់ហើយអារឿងជាងធ្វើទុកណាហើយបើនៅអាមេរិកវិញខ្ញុំជួបផ្ទាល់នេះផ្ទះនេះខ្ញុំឲ្យវាលៀបលៀបផ្ទះនេះឆ្នាំ2007ខ្ញុំឲ្យវាលៀបផ្ទះទាំងមូលខ្ញុំឲ្យវា10000ថ្លៃលៀបផ្ទះហ្នឹង10000ដុល្លារ10000ដុល្លារមានបន្ទប់ខ្លះខ្ញុំអត់ឲ្យលៀបពីដានលើទេខ្ញុំឲ្យលៀបតែចំហៀងទេខ្ញុំឲ្យវាលៀបស្រាប់តែវាមកទាស់គ្នានឹងបន្ទប់បាយខ្ញុំអានេះវាថាខ្ញុំអត់បានរាប់បន្ទប់នឹងចូលហើយវាចាញ់សម្ដីឲ្យខ្ញុំវាថាបើនិយាយមិនត្រូវគ្នាខ្ញុំឈប់ធ្វើការព្រោះយើងឲ្យលុយប្រចាំថ្ងៃវានឹកឃើញថាកាលណាវាដើរចោលការងារទៅយើងមិនដឹងរកអ្នកណាមកលៀបផ្ទះយើងខ្ញុំប្រាប់ទៅ OK បើឈប់ធ្វើការអាថ្ងៃធ្វើការងារហ្នឹងអាថ្ងៃនេះថ្ងៃដែលឯងដើរឈប់ហ្នឹងអញអត់ឲ្យលុយហើយចាញ់ចាញ់ឆាប់គ្នាឯង10នាក់លៀបទាំងលើទាំងក្រោមហើយចាញ់ឲ្យឆាប់ពីផ្ទះអញប្រពន្ធខ្ញុំថាបងអើយឈិនឆៃឲ្យវាឲ្យលុយវាឲ្យវាចប់ទៅបើមិនចឹងទេពួកវាអាចមកដុតផ្ទះយើងអីខ្ញុំថាវាមិនដែលអាណាមកដុតផ្ទះយើងទេបើបងងើបតន់បងបាញ់វាបាក់ជើងក្មួយខ្ញុំអីវខ្ញុំណាពូអើយឈិនឆៃឲ្យលុយវាចប់ទៅមិនហ្នឹងខ្ញុំថាអត់ឲ្យលុយអត់ឲ្យលុយហើយអញចាំមើលឯងទៀតអញចាំមើលឯងទៀតអញដាក់កាមេរ៉ាសពគ្រប់អញថតយកមុខឯងទាំងអស់ឲ្យតែឯងមកចិត្តមកដុំភូមិអញអញហៅប៉ូលីសថាអញចាំមើលឯងទៀតឯងនិយាយថ្ងៃថ្ងៃឯងអាងឯងចេះអេស្ប៉ាញអីកាលហ្នឹងខ្ញុំអត់តន់ចេះខ្ញុំឡូឡាកាលហ្នឹងខ្ញុំខឹងខ្លាំងមែនតើក្រោយមកគេមកថា OK គេធ្វើឲ្យគេអត់ចាញ់ខ្ញុំថា OK ធ្វើតាមទៅកុំនិយាយថានេះណាអញអស់10000ណាណាអស់10000ណាណាចុយម៉ែអញកើតមកមានរបាន10000ណាមកបោកលុយអញអញគក់លើមកកាច់រៀងអីថា if you don't like it we stop working អីចំញ៉ៃញ៉ៃមួយអញអញមនុស្ស slow ដល់ពេលអញខាតលុយអញអត់ដឹងអីទេមានថ្មិញក៏អញខំដែរតាំងពីដើមមកអញមិនចូលចិត្តទេអារឿងមកគម្រាមអញប្រពន្ធខ្ញុំភ័យខ្លាចគេមកដុតផ្ទះហីគុំម៉េចម៉េចមកនៅស្រុកប្រទេសមានច្បាប់មានទម្លាប់ហើយអាណាមកស៊ីសាច់ទាំងអស់ហើយចូលភ្លើងនៅដៃយើងពេញខ្លួនដែរមិនមែនឲ្យតែយើងងើបឈឺនោមតន់មិនមែនឯងចេះមកដុតអីណាម្នាក់ម្នាក់ខ្លាចវាព្រោះវាធម្មតាមនុស្សវាអត់មានច្បាប់មានទម្លាប់ខ្លាចលុយមកដុតផ្ទះដុតផ្ទះធ្វើម៉េចឲ្យយើងរស់ទៅអាស្រងបងសងយើងទៅអញ្ចឹងទៅណាមួយយើងថតរូបវាបានអស់ហើយឲ្យប៉ូលីសតាមញ៉ៃញ៉ៃថតទាំងឡានបានទៀតកុំមកញ៉ៃញ៉ៃអាណាទៅណាដល់រករឿងធ្វើបាបគ្នាខ្ញុំឆ្លងអស់ហើយអារឿងជាងធ្វើផ្ទះឲ្យកាច់នេះអញ្ចឹងហើយបានថាជាងតែណាវាញ៉ៃញ៉ៃមានប៉ត់វាយវាមុនមើលតែវាលបែងមើលតែវាកាច់កប់ច្រើនឆាប់អូជាងថ្មីទៅនឹងកើតអស់ហើយឆ្លងអស់ហើយរឿងហ្នឹងនៅស្រុកខ្មែរយ៉ាប់អារឿងហ្នឹងយ៉ាប់ហើយណាមួយទៅគេថាបើមិនជឿកុំប្រមាថយើងខាតវាធ្វើអំពើដាក់ផ្ទះយើងគ្មានអំពើអីទេឥឡូវយើងគិតមើលវាទៅជួលវាទៅចេះធ្វើអំពើដាក់ផ្ទះយើងចុះបើយើងបញ្ជូនវាទៅជួបព្រះអំពើហ្នឹងវាដាច់បាត់ហើយបើយើងមិនជឿទេយើងបញ្ជូនវាទៅជួបព្រះយើងកុំឲ្យវាស្បត់យើងបញ្ជូនវាទៅឲ្យជួបព្រះបើមិនចឹងទេយើងហៅវាមកសួរទៅធ្វើកាទៀវឲ្យវាស៊ីមួយចានមួយចានទៅធ្វើកាទៀវឲ្យស៊ីមួយចានមួយចានហើយសួរវាថាលោកម្ចាស់ជាងមានធ្វើអំពើអីទេ ជួយប្រាប់ខ្ញុំផងណាខ្ញុំសុំថែមកាទៀវ2ចានទៀតថែមស៊ីវម៉ៃទៀតថែមឯងតដល់កតលជាងហ្នឹងគាត់តុនចិត្តប្រាប់ធ្វើអីខ្លះដោះវិញឲ្យលឿនវាគ្មានអាណាមកចេះតែធ្វើបាបអាមនុស្សត្រង់ឲ្យអស់លុយចង់ងាប់ហើយចេះតែនេះទេមានតែមួយយ៉ាងប៉ុណ្្នឹងឯងតែបើវារត់បាត់ទៅយើងទៅរកវាណាមិនឃើញអាហ្នឹងដឹងធ្វើម៉េចទេណាកូនណាកុំចេះតែចាញ់ច្រាបគេពេកមានលុយឲ្យគេឲ្យខ្លាចគេទៀតបើអញ្ចឹងធ្វើខ្លួនឯងទៅផ្ទះនោះណាហើយបើធ្វើខ្លួនឯងបានទេទិញផ្ទះនៅស្រាប់ទៅខ្ញុំជួបអស់ហើយតាំងពីជំនាន់ម៉ែខ្ញុំរហូតដល់មកដល់ជំនាន់ខ្ញុំមកដល់អាមេរិកនេះខ្ញុំជួបទៀតខ្ញុំជួបទៀតមកដល់អាមេរិកនេះខ្ញុំជួបទៀតហើយឥឡូវនេះខ្ញុំនៅតែប្រើ contractor ណាប្រើជាងថាជួបអស់ហើយអាជួយរៀបហាងកញ្ចក់ឲ្យគេគេបោកក៏មានអីក៏មានថាជួបអស់ខ្ញុំអត់ចេះធ្វើកញ្ចក់ទេណាអត់ចេះទេខ្ញុំមិនដែលធ្វើទេតែទៅរៀបហាងឲ្យគេបើកហាងកញ្ចក់ខ្ញុំធ្លាប់ទៅរៀបឲ្យគេទៅយក license អាហ្នឹងខ្ញុំធ្លាប់ទៅភ្ជាប់ជាមួយ supplier ខ្ញុំភ្ជាប់ខ្ញុំអត់ចេះធ្វើ donut ទេណាអូខេអាហ្នឹងអញ្ចឹងដូនដាវុតអ្នកណាធ្វើឲ្យខ្មែរឆ្លោះគ្នាសម័យប៉ុលពតខ្មែរហ្នឹងណាខ្មែរមិនចេះយោគយល់គ្នាហើយចេះតែសង្ស័យគ្នាទើបកាប់សម្លាប់មានអ្នកណាទៀតកុំព្យាយាមទៅបន្ទោសសត្វដតីថាយួនថាអីអត់ទេណានីវ៉ាន់3ខែមុនខ្ញុំបានសួរលោកតាពីរបៀបបញ្ចេញសំឡេងភាសាអង់គ្លេសហើយមួយខែមុនខ្ញុំបានសរសេរអំពីការបកប្រែឥឡូវនេះខ្ញុំអាចនិយាយបាននិងស្ដាប់បានខ្លះអូខេល្អហើយខំរៀនតើអាចរៀបរាប់ជីវិតកាលតាធ្វើទាហាននៅស្រុកសៀមកាលមុនលោកតាធ្លាប់ទៅទល់ដែនលាវទៀតហេតុបានតាបានទៅដល់ទល់ដែនលាវខ្ញុំនិយាយហើយឥឡូវអត់មានពេលនិយាយទៀតទេពីព្រោះអីបានអត់និយាយសប្តាហ៍ថ្ងៃនេះប្រទេសសៀមคล้ายទៅជាប្រទេសឈ្លានពានកម្ពុជាអត់មានពេលទៅរំលឹករឿងហ្នឹងទេទេឥឡូវនេះបើសិនការឈ្លានពាននៅតែបន្តមានតែមួយយ៉ាងទេអង្គវឲ្យរាជការទប់សៀមតាមរបៀបនានាឲ្យបានជាប់ខ្លះគ្មានរឿងត្រូវរំលឹកអីទៀតទេពេលព្រោះការរស់នៅនិយាយតែម្ដងពីរដងចប់ហើយបច្ចុប្បន្ននេះមិនមែនការនិយាយរបស់តាដើម្បីជាវិរៈបរោះហើយណាអញ្ចឹងវាអត់មានរឿងអីទេអូខេអត់មានរឿងអីទេណាចលសាបុនយុវជនខ្មែរខ្លះកើតមកភ្លាមចង់ក្លាយជា content creator យុវជនវៀតណាមប្រឹងរៀនណាហ្នឹងហើយគេប្រឹងរៀនដើម្បីធ្វើវិស្វករនៅស្រុកយើងយើងប្រឹងរៀនធ្វើវីដេអូយើងអត់រៀនធ្វើវិស្វករទេតើលោកតាស្គាល់ជនក្បត់ដាបឈួនទេលីហុងកាកាដាបឈួនកាលគេចាប់វាអត់បានក្បត់ទេតែវាក៏មិនមែនជាមនុស្សល្អដែរដាបឈួនជាចៅឆ្នាំ52វាចូលជាមួយសម្ដេចនរោត្តមសីហនុតែកាលដែលគេចាប់វាហ្នឹងមិនមែនវាក្បត់ទេវាជាការច្រណែននិន្ទាផ្ទៃក្នុងក៏វាคล้ายទៅជាការចោទថាដាបឈួនក្បត់ដែលតាមការពិតអាដាបឈួនហ្នឹងវាបានសរសេរសម្បត្តិថ្វាយព្រះករុណាសុរាមរិទ្ធនិងព្រះមហាក្សត្រយានីអំពីរឿងរ៉ាវរបស់វារួចទៅហើយចប់រឿងដាបឈួនតែប៉ុណ្ណឹងវាជាមនុស្សអាក្រក់ចោលទេប៉ុន្តែពេលដែលថាវាក្បត់ហ្នឹងវាអត់បានក្បត់ទេណាអត់បានក្បត់ទេធ្វើដូចម្ដេចទៅទិញផលទៅទិន្នផលកសិកម្មស្រូវរបស់កម្ពុជាមានទីផ្សារខ្ពស់សំណួរនេះខុសទេកូនសំណួរដែលត្រូវដឹងធ្វើដូចម្ដេចដើម្បីកាត់បន្ថយតម្លៃផលិតទើបយើងលក់ស្រូវបានចំណេញកាលណានិយាយអំពីទីផ្សារខ្ពស់គឺខុសហើយខុសវាអត់មានទីផ្សារខ្ពស់សម្រាប់បំពេញចិត្តដូចរឿងទុរេនអញ្ចឹងបើទុរេននៅតែលក់ជាង10000រៀល1គីឡូទុរេនខ្មែរបន្តិចទៀតលក់អត់ដាច់ទេ បើសិនណាគេលក់ស្វាយចន្ទីពីព្រោះគេនឹកថាស្វាយចន្ទីបានថ្លៃថ្ងៃមួយទីផ្សារស្វាយចន្ទីនឹងត្រូវធ្វើឲ្យកសិករដួលបើគេគិតការលក់ផលិតផលជ័រកៅស៊ូថាបានថ្លៃរហូតកសិកម្មកៅស៊ូនឹងដួលបើគេគិតថាលក់ត្រីបានចំណេញរហូតហើយថ្លៃរហូតនឹងដួលផ្ទុយទៅវិញនៅក្នុងទីផ្សារគេគិតថាធ្វើយ៉ាងម៉េចឲ្យតម្លៃផលិតទេពឧទាហរណ៍ថ្ងៃមុនខ្ញុំទៅភ្នែកពីថ្ងៃ26ខ្ញុំទៅពេទ្យភ្នែកកញ្ចក់វ៉ែនតាខ្ញុំ460ដុល្លារតែកញ្ចក់2ទេខ្ញុំសួរថាវាមិនបានកញ្ចក់ថ្លៃគេថាអត់ថ្លៃផងកញ្ចក់ហ្នឹងឆ្នាំ2025វា460ខ្ញុំគិតថាកញ្ចក់វ៉ែនតានៅស្រុកអាមេរិកថ្លៃណាស់460ណាហើយនៅតាម website គេបញ្ឆោតគេថាអាអាដៃវ៉ែនតានេះតែ30រៀលទេ30រៀលមែនប៉ុន្តែបូកថ្លៃកញ្ចក់460ទៅ500ហើយអញ្ចឹងវ៉ែនតាថ្លៃសម្បើមថ្លៃមែនតើឃើញទេអញ្ចឹងខ្ញុំត្រូវកាត់វ៉ែនតាត្រូវប្រយ័ត្នពីព្រោះវ៉ែនតាមួយសុទ្ធតែ600ឃើញទេ600ដុល្លារថ្លៃអញ្ចឹងពេលដែលគេនិយាយអំពីកសិកម្មកសិករតែងចង់បានទីផ្សារខ្ពស់សប្តាហ៍ថ្ងៃនេះទុរេនកំពុងតែលក់ថ្លៃបើនៅបន្តលក់ថ្លៃទុរេននឹងដួលទុរេននឹងដួលកាលណាទុរេនក្នុងស្រុកចេះតែថ្លៃលិចកាត់លិចកាត់នាំទុរេនទៅចិនអត់បានទេទីផ្សារយួនហើយនិងទីផ្សារថៃហើយនិងម៉ាឡេស៊ីវាវាយយកទីផ្សារខ្មែរបាត់និយាយអញ្ចឹងកសិករនៅតែមិនជឿឲ្យខឹងទៀតពីព្រោះអីពីព្រោះកើតមកចេះតែចង់បានថ្លៃខ្ញុំសូមបញ្ជាក់ថាគេលក់ថោកតែចំណេញអាហ្នឹងបានគេហៅថាទីផ្សារល្អមានន័យថាយើងលក់ចាញ់វាថោកប៉ុន្តែយើងបានចំណេញអាហ្នឹងបានទី1លក់ថោកបានចំណេញហើយលក់បានច្រើននេះគឺជាទីផ្សារកាលណាលក់បានថ្លៃហើយលក់មិនបានច្រើនចំណេញច្រើននឹងក្លាយទៅជាអត់ចំណេញគិតមែនតើណាគិតគិតឲ្យមែនតើបើសិនណាជាមិនយល់រឿងហ្នឹងទេទៅថ្ងៃមុខយើងដោះស្រាយបញ្ហាកសិកម្មយើងអត់បានទេOK អញ្ចឹងខ្ញុំអរគុណបងប្អូនដែលមកមើលកំសាន្តខ្ញុំជម្រាបលាណាចាំជួបគ្នាពេលក្រោយទៀត។